3ហើយខ្លងទី3ហើយទឹកទី2ឥឡូវទឹកទី3ហើយទឹកទី3បាល់ទៀតមានអីមានតែបាល់ហ្នឹងអត់ចៃខាំសោះអែបអែបនេះសិនបីលេងមេឈើហើយតែស្នាប់បាត់យកឡានហ្នឹងតូចបងអើយតែតូចចាំឲ្យលេងវិញខាំទៀតណៅនឹងលេបនុយរួយអត់អីយ៉ាចូលណាអីយ៉ាអេចូលត្រូវអាចូលឡាចូលដាប់ត្រីតាលេបនុយរួយហ្មងជាលេបរួយដែរលោកអើយណែនេះកូនថៃសុតហើយលុយមានតូចណាលេងបាល់ហើយyou
ខាំទេដែរបងប្អូនខាំហើយខាំហើយខាំឆឹងយ៉ាងអីយ៉ាជូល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 ពីអាយពីអាយប៉ាន់ប៉ាន់គ្នាត្រៃទឹកថ្មីនេះចូលពីមួយតិចអស់ហើយ